នុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះថាមែនមែនចាញ់មកខុសទំនងពេកអង្គញាហ៊ុនជាចង់ឲ្យម្ចាស់រថយន្តចាញ់មកបកស្រាយការប៉ិនក្រោយពីផ្ទុះការរិះគន់យ៉ាងខ្លាំងប្រភព Facebook ប្រិមត្តជ្រាបច្បាស់រួចហើយថាជារឿយៗប្រសិនបើទៅតែងរបស់ថ្មីយើងតែងតែយកឲ្យព្រះសង្ឃស្រោចទឹកប្រសិទ្ធីផ្សេងៗទៅតាមជំនឿរៀងៗខ្លួនក្នុងនោះផងដែរពិតជាមានការផ្ញាក់ផ្អើលនិងសារតាមបណ្ដាញសង្គមជាច្រើនក្រោយពេលបានឃើញប្តីប្រពន្ធមួយគូបើកឡានចូលដល់វត្តក្នុងវិហារតែម្ដងក្រោយពីឃើញភ្លាមបានធ្វើឲ្យមហាជនសារចាយចាយពេញបណ្ដាញសង្គមនិងពោលពាក្យរិះគន់ស្ទើរតែគ្រប់គ្នាដោយឡែកស្រាប់តែមុននេះបន្តិចលោកអុកញ៉ាហ៊ុនជាក៏បានប្រតិកម្មនៅលើបណ្ដាញសង្គម Facebook ផ្ទាល់ខ្លួនរបស់លោកដោយក្នុងនោះលោកបានបង្ហោះសារថាយើងវាមិនដល់គេមើលផងលោកបងទោះបែបណាក៏ដោយលោកបងនេះក្នុងសាលាឆាន់វើយមិនចេះមើលគេសោះមងវើយចេញមុខមកបកស្រាយផងលោកម្ចាស់ចានេះគឺជាពាក្យពេចន៍ប៉ុន្មានម៉ាត់ពីសំណាក់លោកអុកញ៉ាហ៊ុនជាបន្ទាប់ពីមានការរិះគន់ពេញបណ្ដាញសង្គម Facebook ពាក់ព័ន្ធជាមួយនឹងប្តីប្រពន្ធមួយគូបានយកឡានស្រីទំនើបមួយគ្រឿងចូលទៅក្នុងសាលាឆាន់ក្នុងវត្តតែម្ដងដែលតាមរយៈសកម្មភាពនោះបង្ហាញថាឡាននោះកំពុងតែប្រោះព្រំប្រសិទ្ធីយ៉ាងណាមិញយើងមិនទាន់ដឹងការពិតឲ្យប្រកបនោះទេនេះគ្រាន់តែជាការវាយតម្លៃតាមរយៈរូបភាពប៉ុន្តែយ៉ាងណាមិញបុគ្គលល្បីៗជាច្រើនបានចេញមុងឲ្យម្ចាស់រថយន្តបង្ហាញការប៉ិននៅពីក្រោយរូបភាពនេះដោយជាលោកអុកញ៉ាហ៊ុនជាជាដើមចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា